ជំរាបសួរបងសួរស្វាគមន៍តាមសិរីកាហ្វេបងចេញមកគ្នាម្នាក់ដែរបង ពីរនាក់បង ចាបងជើងខាងនេះបងជើងខាងនេះ សួស្តីបង menu បាទអរគុណច្រើន សួស្តីបងអឺបងចង់ពិសាទឹកឬក៏ភេសជ្ជៈអីដែរបង បាទបងសូមចាំបន្តិចសិនបង ចា បាទ បងអឺអាច confirm បងបានអឺព្រោះអីម្ហូបបងថ្ងៃហ្នឹងអត់មានអឺបកងហើយនឹងអឺសាច់ចៀមទេបងព្រោះអីខាងបងអស់ stock អូនឹងអត់អីទេអញ្ចឹងចាំខ្ញុំជ្រើសយកមុខម្ហូបថ្មី ចាចា អរគុណបង ចាបង អឺឃើញដោយសារឃើញរៀងតំណខ្ញុំសូមយក steak សាច់គោមួយណាបង ស្តេកសាច់គោមួយ បាទអូនហើយអូនចង់ញ៉ាំអីមើលឲ្យនៅ អូនញ៉ាំត្រី salmon salad ចាបងអឺអញ្ចឹងបងអឺ order steak steak salmon អឺ steak ហើយនឹង salmon salad អញ្ចឹង steak បងយកប៉ុន្មានភាគរយដែរបង អឺគិតថា50%អូន50%ណា steak OK អញ្ចឹងខ្ញុំយក50% ចាចាបង អរគុណ តែខ្ញុំអត់សុំញ៉ាំដែរ បាទអរគុណច្រើន ចាបង បើសិនមកញ៉ាំអីនៅហ្នឹង ណៃបងជួយចិត្តមកកន្លែងហ្នឹងដោយសារវាស័ក្តិសមនឹងយើងអញ្ចឹងណាហើយមកទេសភាពគឺស្អាត ចាសូមអធិស្ឋានបងខ្ញុំសូមចាក់សៀសិន បាទអរគុណហឹមមើលពណ៌ស្រាដូចបបីមករណែងអញ្ចឹង អូនដឹងតា អូអរគុណបាទអឹមឈ្ងុយហ៎មកលើកមួយមកហឹម អធិស្ឋានបង salmon salad អរគុណច្រើន អធិស្ឋានបងពិសជិះពិសាឲ្យបងឆ្ងាញ់ មើលអូនសាករសជាតិមើលថាវាឆ្ងាញ់ប៉ុណ្ណាព្រោះអីនេះជាត្រឡប់បងបងចូលចិត្តញ៉ាំនៅទីណា ខ្ញុំឈឺឆោតអីចឹង អឺតែណែញ៉ាំពីហ្នឹងហើយយើងណែគិតថាចង់ទៅណាទៀតអត់ ខ្ញុំចង់ទៅ movie អឺ movie ចង់ movie ហ៎ អឺល្អតា តែតែពីលើទៅមួយទៅ movie អឺតែញ៉ាំសិនអឺហាអូន អីមែនបង ចាបង មើលបងបងសួរបន្តិច stack នេះបងកំង50%ហើយអ្វីបានជាចេញឆ្អិន100%ឲ្យបងអញ្ចឹង អូអធិស្ឋានបងប្រហែលជាខ្ញុំស្ដាប់ច្រឡំហើយបងអធិស្ឋាន ស្ដាប់ច្រឡំ ចា មិញកត់ឲ្យបញ្ជាក់ច្បាស់ណាមិញ ចាបងអឺប្រហែលជាខាងអឺខ្ញុំទៅប្រាប់ចក្រាមរវល់អញ្ចឹងណាបង អូបងអត់សុខចិត្តណាអូនថ្ងៃនេះថ្ងៃថ្ងៃពិសេសរបស់បងណា ចាបង ឥឡូវបងអត់សុខចិត្តទេអូនឯងត្រូវហៅមេអូនឯងមកជួបបងមិនដោះស្រាយរឿងនេះតបាន ចាបងចាអីចាំខ្ញុំអញ្ជើញមក ហ្នឹងហើយ សួស្តីបងខ្ញុំឈ្មោះមករាខ្ញុំអ្នកគ្រប់គ្រងនៅទីនេះមិញហ្នឹងខ្ញុំបានទទួលដំណឹងថាអឺម្ហូបបងមានបញ្ហាហ៎បង ហ្នឹងហើយម្ហូបខ្ញុំមានបញ្ហា បាទ ចំពោះ steak សាច់គោនេះខ្ញុំបានកំង50%ឯង បាទបង ក៏ប៉ុន្តែចេញឲ្យខ្ញុំ100% បាទចុះឥឡូវខាងប្អូនសុំដូរថ្មីជូនបងវិញបានទេបង ហ្នឹងហើយមិនបាច់ដូរមិនបាច់អីទេណាដោយសារតែខ្ញុំនេះវាគៀកម៉ោងដែរហើយអញ្ចឹងតើបងមានដំណោះស្រាយបែបម៉េចចំពោះខ្ញុំ ឥឡូវចេះខាងប្អូនអ្នកទទួលម្ហូបមកពេលនេះរបស់បងទាំងអស់អញ្ចឹងអឺបងអឺគិតថាដំណោះស្រាយនេះអឺមិនដែរបង មិនដែរខ្លួនឯងគិត OK ដោយសារតែថ្ងៃនេះគឺជាថ្ងៃដ៏ល្អសម្រាប់សង្សាររបស់ខ្ញុំ បាទបង អញ្ចឹងខ្ញុំអត់ចង់ឲ្យមានភាពអ៊ូអាប់ នៅថ្ងៃនេះបន្តទៀតទេ បាទអរគុណច្រើនបងសម្រាប់ការទទួលយកដំណោះស្រាយមួយនេះហើយខាងប្អូននឹងអឺអឺសន្យាថាប្អូននឹងទៅបង្រឹងបុគ្គលិករបស់ប្អូនអឺនឹងមិនឲ្យមានបញ្ហានេះកើតឡើងទៅលើភ្ញៀវតទៀតអរគុណច្រើនបងអញ្ចឹងសូមបងអញ្ជើញពិសាដោយរីករាយបងអរគុណ បងឯងកុំខឹងខ្លាំងពេកថ្ងៃហ្នឹងឯងពិសេសរបស់យើងហ៎ មកលើកមួយចឹង។